ព្រលឹងខ្មោចបាត់ពីងភូមិតូចមួយឈ្មោះត្រាងអណ្ដែតលាក់ខ្លួនយ៉ាងជ្រៅក្នុងព្រៃស្រោងដែលសឹងតែគ្មានអ្នកណាស្គាល់ក្នុងភូមិនេះមានផ្ទះចាស់ទ្រុឌទ្រោមមួយខ្នងអាយុកាលរាប់សិបឆ្នាំជាកន្លែងដែលស្រីលាក់រស់នៅជាមួយគ្រួសារនៅក្បែរផ្ទះមានពាងទឹកចំណាស់មួយរាងធំខ្ពស់ត្រដែតធ្វើអំពីដីឥដ្ឋដែលគេដឹងថាមានជម្រៅជ្រៅបាតរាប់តាំងពីជំនាន់ដូនតាពាងនោះតែងតែមានទឹកត្រជាក់ល្ហែមប៉ុន្តែក៏តែងតែបង្កប់នៅអាចកំបាំងគួរឲ្យព្រឺឆ្អើមផងដែរអ្នកភូមិចាស់តែងនិយាយតគ្នាថាពាងនោះមានម្ចាស់មួយរាត្រីដ៏ស្ងាត់ជ្រងំល្វឹងល្វើយគ្មានខែគ្មានផ្កាយដោយសារតែវិបត្តិទម្ងន់រាំងស្ងួតយូរអង្វែងទឹកសាបបានคล้ายជារបស់ដ៏កម្រទឹកសម្រាប់ប្រើប្រាស់ក្នុងផ្ទះបានរីងស្ងួតអស់ហើយលើកលែងតែទឹកក្នុងពាងចាស់នោះស្រីលាក់មានចិត្តក្លាហានក៏ពិតមែនប៉ុន្តែនាងតែងតែមានអារម្មណ៍មិនស្រួលរាល់ដងដែលនាងទៅក្បែរពាងនោះជាពិសេសនៅពេលយប់នាងធ្លាប់ឮពាក្យខ្សឹបខ្សៀវជាច្រើនអំពីរឿងចម្លែកដែលកើតឡើងនៅជុំវិញពាងនោះឮថាមានស្រីម្នាក់ធ្លាប់លង់ទឹកស្លាប់ក្នុងពាងនោះកាលពីយូរលង់ណាស់មកហើយយប់នោះម៉ែរបស់នាងបានប្រាប់ឲ្យនាងទៅដងទឹកពីពាងមកដើម្បីដាំបាយស្រីលាក់ក៏សម្រេចចិត្តទៅទោះបីជាចិត្តភ័យបន្តិចក៏ដោយខ្យល់រាត្រីបក់ផាត់ត្រជាក់ស្រេងរោមសក់នាងខ្ញាក់ពេលដើរទៅជិតពាងនាងមានអារម្មណ៍ថាត្រជាក់កាន់តែខ្លាំងរហូតដល់ឆ្អឹងខ្នងនាងឮសំឡេងស្រែកធ្ងន់តិចដូចជាសំឡេងក្មេងយំឬស្រីយំនៅក្បែរត្រចៀកនាងនៅពេលនាងទៅដល់មាត់ពាងនោះហាក់ដូចជាមាត់រងដ៏ធំសម្បើមមួយដែលកំពុងហាមាត់រងចាំនរណាម្នាក់ធ្លាក់ចូលនាងបានទម្លាក់ធុងទឹកចុះទៅក្នុងពាងដោយប្រុងប្រយ័ត្នធុងបានធ្លាក់ទៅបុកផ្ទៃទឹកបង្កើតជាសំឡេងពកដ៏លវើយនាងចាប់ផ្ដើមទាញខ្សែធុងឡើងវិញប៉ុន្តែលើកនេះវាមានអារម្មណ៍ថាធ្ងន់ខុសធម្មតាដូចជាមានអ្វីមួយបានប្រទងនៅនឹងធុងនោះនៅពេលធុងទឹកបានលេចចេញផុតពីមាត់ពាងរឿងដ៏រន្ធត់ក៏បានកើតឡើងមិនមែនតែមានទឹកទេប៉ុន្តែក៏មានដៃមួយគូដ៏ស្លេកស្លាំងស្គមស្គៀងដួចឆ្អឹងបានប្រទងយ៉ាងណែននៅនឹងគែមធុងម្រាមដៃវែងដូចមែកឈើស្ងួតរុំជាប់នឹងគែមធុងបេះដូងនាងលោតញាប់រន្ធឿនដោយគេវាយស្គរនាងព្យាយាមទាញឲ្យខ្លាំងជាងមុនប៉ុន្តែដៃនោះហាក់ដូចជាកាន់តែប្រទងណែនទៅបន្ទាប់មកផ្ទៃមឹកដ៏ស្លេកស្លាំងមួយបានងើបឡើងយឺតពីភាពងងឹតនៃបាតពាងនោះក៏ជាផ្ទៃមុខរបស់ស្រីម្នាក់ដែលត្រូវបានបំផ្លាញស្ទើរគ្មានសល់ភ្នែកទាំងគូប្រហោងខ្មៅលហុងសក់សាមវែងរុំជាប់នឹងស្បែកដ៏ស្លេកស្លាំងរបស់នាងបបងមាត់របស់នាងបានធ្វើចលនាហាក់ដូចជាស្រែករកទឹកប៉ុន្តែគ្មានសម្លេងអ្វីចេញមកឡើយស្រីលាក់ស្រែកផ្ដាល់ឡើងក្រវ៉ាត់ខ្សែចោលហើយរត់សម្ដៅទៅផ្ទះវិញទាំងភ័យស្លន់ស្លោមិនហ៊ានងាកក្រោយសូម្បីបន្តិចនាងរត់ចូលផ្ទះទាំងដង្ហើមហត់ភ័យញ័រពេញខ្លួនគ្រួសារនាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងបានព្យាយាមរៀបរាប់អំពីអ្វីដែលនាងបានឃើញប៉ុន្តែពាក្យសម្ដីរបស់នាងបានប្រាយជាច្របូកច្របល់ដោយសារការភ័យខ្លាចពួកគេមិនជឿនាងទាំងស្រុងទេប៉ុន្តែពួកគេក៏បានឃើញភាពភ័យរន្ធត់ពិតប្រាកដនៅលើផ្ទៃមុខរបស់នាងចាប់តាំងពីយប់នោះមកគ្មានអ្នកណាហ៊ានទៅដងទឹកពីពាងនោះទៀតឡើយពេលខ្លះនៅយប់ស្ងាត់ជ្រងំគេនៅតែឮសំឡេងធ្ងរតិចចេញពីបាតពាងអ្នកភូមិជឿថាវាគឺជាវិញ្ញាណរបស់ស្ត្រីដែលបានលង់ទឹកស្លាក់ក្នុងពាងនោះកាលពីយូរលង់ណាស់មកហើយដែលត្រូវជាប់គាំងរហូតស្រេកឃ្លានចង់បានសេរីភាពឬប្រហែលជាចង់អូទាញអ្នកដទៃទៅជាមួយវាទៅក្នុងផ្ដុំទឹកដ៏ត្រជាក់ល្ហឹមស្រីលាក់ក៏មិនដែលបានជាសះស្បើយពីការប៉ះទង្គិចផ្លូវចិត្តនោះដែរនាងតែងតែឃើញដៃស្លេកស្លាំងនិងមុខខ្មោចនោះជារៀងរាល់ពេលនាងបិទភ្នែក